កចានដែលលោកសរសេរមកនេះគឺបានន័យថាគឺព្រះរាជបញ្ជាព្រះអង្គមិត្តភ័ក្តិរបស់លោកនោះស្ដាប់តាមព្រះរាជបញ្ជាព្រះអង្គបើត្រជាស្ដាប់មិនមែនយកមាត់ទៅនិយាយហេតុដូច្នេះហើយបានន័យថាប្រើឈ្មោះចៅគឺមានរឿងជាច្រើនដែលស្ដាប់ហើយអត់មានរឿងនិយាយឋានៈដូចជាគាត់មន្ត្រីតូចតាញ់មិនអាចនៅក្បែរព្រះអង្គបានមិត្តរបស់លោកក៏ប្រហែលជាមន្ត្រីជាន់ខ្ពស់ណាម្នាក់ដែលនៅក្បែរប្រកាយព្រះអង្គឥឡូវនេះខ្ញុំយល់ពីអ្វីដែលលោកនិយាយហើយណាលោកណាគឺពិតជាគ្រូទីដល់ពូកែម្នាក់មែនពិតជាអស្ចារ្យសំណាងល្អឬក៏អាក្រក់មិត្តភ័ក្តិរបស់លោកចំគិតថាសំណាងអាក្រក់ដូចច្រើនជាងហេតុអីទៅមើលចុះអ្វីដែលបដ្ឋាមិត្តរបស់លោកគឺនៅពីមុខព្រះអង្គអត់មានការនិយាយច្រើនតែចំពោះមន្ត្រីរបស់លោកនិយាយច្រើនហើយដូច្នេះហើយគឺបានន័យថាមានគេស្អប់ហើយនឹងមានគំនុំជាច្រើនថែមទៀតផងឥឡូវនេះគឺមានព្រះអង្គការពារគេប្រហែលជាមិនអីទេតែនៅពេលនេះខ្ញុំឮថាព្រះអង្គប្រជុំធ្ងន់បើសិនជាថ្ងៃណាមួយសោតិប្រកាសទៅមិត្តរបស់លោកនឹងមានគ្រោះថ្នាក់គ្រោះថ្នាក់ពីណាមកតាមការទុតិយរបស់ខ្ញុំអាសរដែលលោកសរសេរមកមួយនេះគឺបញ្ជាក់ថាគេនឹងត្រូវបញ្ឈប់ពីតំណែងតែម្ដងនិយាយតែផ្ដាស់ពួកឯងចង់ធ្វើយើងទៅទៅបាយគេតោះតែយកកែមកជូនលោកម្ចាស់ទៅណាណាអ្នកមានគុណអ្នកមានគុណស្អីទៅខ្ញុំកៅកុងអាចទទួលតំណែងជាមហាមន្ត្រីទី1បានបើគ្មានលោកខ្ញុំមិនអាចសម្រេចកិច្ចការនេះបានទេណ៎អូលោកម្ចាស់កៅទេពួកគេមានធ្វើបាបលោកទេមិនក៏ថាគ្មាននៅចំពោះមុខមនុស្សច្រើនយ៉ាងនេះចាប់ខ្ញុំមកក្នុងគុកបានន័យថាធ្វើបាបខ្ញុំហើយណ៎សុំទោសទៅជោះណ៎ឥឡូវនេះខ្ញុំអាចទៅវិញបានទេឈប់សិនរាជធានីធំណាស់មានតែកន្លែងនេះទេដែលមានសុវត្ថិភាពជាងគេទីនេះជាកន្លែងណានេះគឺជាគុកប្រហារជីវិតដំណាក់ប្រមទ័នមនុស្សស្មានថាលោកម្ចាស់កងអញ្ជើញខ្ញុំមករាជធានីព្រោះតែចង់ជួបខ្ញុំនៅក្នុងគុកប្រហារជីវិតនោះទេអ្នកក្រហានចៅសុំទោសទៅជោះមើលទៅលោកប្រហារជីវិតមិនទាន់ពិសាបាយនៅឡើយទេកៅហ្វូបានតើប្រពោះគេរៀបចំហូបបាយនៅទីនេះខ្ញុំនឹងទទួលលោកចៅស្វាគមន៍គេណាបាទនៅក្នុងរាជធានីកន្លែងណាក៏សុបាយដែរកន្លែងណាក៏មានគ្រោះថ្នាក់ដែរណាមិនថាសេនានៅតុងឆាងព្រមទាំងអ្នកយកការរបស់ដំណាក់ប្រមទ័នទីពួកគេម្នាក់ម្នាក់ពូកែណាស់បើខ្ញុំទៅស៊ូជើតាមរកលោកនោះប្រកាសជាផ្អើលពេញស្រុកជាមិនខាននោះទេតើលោកយល់ទេលោកចៅការនិយាយត្រូវមែនហើយរឿងទីនេះមានការរបស់ខ្ញុំកៅភូរៀបចំឡើងសភាពការនៅទីនេះយ៉ាងណាលោកក៏ដឹងដែរពេលនេះព្រះអង្គប្រជុំធ្ងន់ដៃគូប្រឆាំងយើងដូចជាចាងជីចិននិងផងប៉ាវមានកំណត់ចង់ដណ្ដើមអំណាចជាមួយនឹងយើងយើងអញ្ជើញលោកមកនេះព្រោះតែមានការចង់ពឹងពាក់លោកតើលោកយល់ព្រមទេខ្ញុំគ្រាន់តែជំនួសពិភពគុណតែប៉ុណ្ណោះទេតើខ្ញុំសុខចិត្តនៅក្នុងរាជការជួយដល់លោកបន្តិចបន្តួចបានមិនចាំបាច់និយាយច្រើនទេខ្ញុំសួរលោកលោកយល់ថាខ្ញុំកៅកងពេលនេះចិត្តដល់ទីបញ្ចប់ហើយតើមែនទេរឿងនេះវាជារឿងផ្សេងវាសនារបស់លោកគឺលោកជាអ្នកអាកាត់មិនត្រូវបណ្ដោយទុកឲ្យគេអាកាត់វាសនាខ្លួនឯងបាននោះទេលោកគួរតែយល់ហើយតើមែនទេលោកនិយាយត្រូវមែនហើយឡោះណាវាសនាគឺព្រមលិខិតសាច់ទៅលើយើងទៅជុះ
ញ្ចឹងលោកយល់ថាខ្ញុំកៅកុងមិនទាន់ដល់ទីបញ្ចប់ទេមែនទេត្រូវហើយប៉ុន្តែខ្ញុំត្រូវតែរំលឹកលោកមួយម៉ាត់ទៀតណាលោកម្ចាស់កៅត្រូវតែយកចិត្តទុកដាក់កលាអុកកលាអុកមួយមួយនៅលើកលារិទ្ធិការត្រូវតែប្រយ័ត្នត្រូវស្គាល់កលាមួយមួយសំខាន់បំផុតគឺអ្វីខ្លះតែប៉ុណ្ណោះលោកយល់ទេលោកគួរតែប្រយ័ត្នប្រយែងនៅត្រឹមត្រូវណាស់មកលោកមើលមួយនេះទៅមើលសម្បត្តិតលគ្រូសំណាត់យ៉ាងនេះហាត់អីក៏លោកម្ចាស់កើឲ្យខ្ញុំមើលដែរលីយិននៅកនស៊ីទទួលការសុបាននៅរាជធានីបែរជាសុបានគេច្រើនយ៉ាងនេះលីយិនជាសាររបស់លោកកិច្ចការនេះលោកប្រកាសជាជាប់ពាក់ព័ន្ធជាមិនខាននោះទេមែនហើយដូច្នេះហើយបានជាយើងជិះលោកមកពិភាក្សាជាមួយនឹងលោកនឹងលីយិនពេលនេះនៅកន្លែងណាពេលនេះគេនៅខេត្តកនស៊ីនៅក្នុងដំណាក់យានឈិញរងចាំអ៊ីងជិនម៉ៅទទួលដំណែងជំនួសគេរួចហើយក៏ត្រឡប់មកកនជើវិញមកជាបាយមានតែមួយទេសម្លេះវាចោលបាត់មាត់របស់វាឲ្យចិត្តធ្វើយ៉ាងនេះព្រីផ្សាយពេកទេដឹងខ្ញុំគិតថាលោកម្ចាស់កៅជាមនុស្សយល់ច្បាស់ជាងខ្ញុំទៅទៀតធ្វើកិច្ចការសំខាន់មិនទៅមានមេត្តាពេកនោះទេទេខ្ញុំចង់ពឹងលោកទៅគាត់ស៊ីនិយាយជាមួយលីយិនពីកិច្ចការសំខាន់មួយតើបានទេបានទីណាចេញដំណើរកុំឲ្យយឺតពេលចេញដំណើរយប់នេះខ្ញុំបានរៀបចំសេះឲ្យលោករួចទៅហើយលោកធ្វើដំណើរទៅគាត់ស៊ីតែម្ដងទៅណាមកគ្មានពតបអង្គលោកសភាពការនៅទីនេះក៏គ្មានអ្វីគួរឲ្យបារម្ភដែរជំរាបលោកម្ចាស់លោកម្ចាស់ភូមិដែលនៅខាងមុខដូចជាចោលប្លន់ម្ដងរួចទៅហើយទៀតបានទៅមើលទៅបានមន្ត្រីរៃបកកមកសម្រាប់យើងទៅពួកឯងមិនចំមុខទេពួកឯងប្លន់យកសម្ភារៈអាហាររបស់ពួកយើងហើយចាប់យកទាំងសាររបស់យើងទៀតហើយរំលោភប្រព័ន្ធរបស់យើងឈប់សិនឈប់ហើយចង់ថាអ្នកណាអ្នកណាជាអ្នកសម្លាប់មនុស្សកូនធ្វើពួកទៀតគឺកូនចៅកងតរបស់លោកមិនឈ្នះពួកចៅប្លន់បែរជាធ្វើបាបប្រជារាស្ត្រនោះបានន័យថាយ៉ាងម៉េចទៅហាលោកនិយាយទៅមើលបើយើងចាប់កងទ័ពដែលបង្ករឿងបាននោះយើងប្រកាសជាវះពោះពួកវាជាមិនខានទេលោកមីកោហ្វាងបាទចេញមកជានៅទីនេះជួយមើលការខុសទៅប្រជារាស្ត្រទាំងអស់ទទួលជាពួកឯងទាំងអស់គ្នាតែប្រយ័ត្នតិចណាអត់ចាំឡើងបាទអរិយចូលឡើងចូលឡើងចូលឡើងលោកមីកោហ្វាងលោកមន្ត្រីអ៊ីងជិនម៉ៅមកដល់ហើយទៀតពួកយើងចាំទៅទទួលគាត់ភ្លាមទៅអត់ចាំឡើងគាត់បានមកដល់ហើយហ៎ទៅញ៉ាំជួអាលេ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 ល
បានសេវាងសូមស្វាគមន៍លោកម្ចាស់អ៊ីងក្រោកឡើងទៅលោកម្ចាស់មកទីនេះហេតុអីបានជាមិនឲ្យដំណឹងដល់ពួកខ្ញុំមុនបន្តិចទៅឲ្យលោកម្ចាស់មិនបាច់គួរសំទេស្ថានភាពនៅទីនេះយ៉ាងម៉េចទៅហើយលោកចង់ស្ដាប់ពីពិតឬពីមិនពិតហ្នឹងនិយាយការពិតតែម្ដងទៅណាអញ្ចឹងខ្ញុំជឿតាមចង់ចោះស្រុកកងនិញខ្វះខាតការកសាងនិងការពីមិនបានដដល់ហើយពួកចៅប្រឆាំងអុកឡុកបានហើយម្យ៉ាងទៀតស្បៀងរបស់កងទ័ពយើងខ្វះខាតអ្នកជំនួយក៏ច្រើនកងទ័ពរបស់យើងគ្មានជំនួយស្រុកកងនិញនៅក្នុងមួយយប់ត្រូវបាត់បង់សភាពទ័ពយ៉ាងម៉េចទៅហើយកងទ័ពបាត់បង់ទឹកចិត្តខ្លាំងណាស់ទោះយ៉ាងណាក៏ដោយស្រុកកងនិញមិនត្រូវបាត់បង់ទេយើងស៊ើបពីហេតុផលដែលខាតត្រូវលើកទឹកចិត្តកងទ័ពយើងណាបើយើងដឹងថាមានកងទ័ពយើងអុកឡុកប្រជារាស្ត្រតទៅទៀតនោះលោកជាអ្នកទទួលខុសត្រូវរីឯហេតុផលដែលលោកបានប្រាប់យើងតែប្រមាណយើងនៅដោះស្រាយជាបន្តបន្ទាប់ប៉ុន្តែយើងចង់ឲ្យលោកសហការជាមួយយើងឲ្យទាន់ពេលវេលាទទួលមកជាលោកម្ចាស់របស់ទីនេះបញ្ជូនទៅម៉ែនេះច្រើនយកទៅបាទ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 អ្នកតែជីបូនលោកប្រចាំនិយាយហើយអីវ៉ាន់ច្រើនណាស់ដកទុកខ្លះទៅគេគ្រប់គ្នាមិនដកហេតុអីដកតែខ្ញុំមិនមែនចឹងទេអ្នកស្រីមើលទៅសំបីធុងទឹកមួយក៏យកទៅដែរហ្នឹងហ៎តាមម៉ែនេះរបស់នេះសម្រាប់កូនយើងងូតទឹកលោកយកចាញ់បានអីយកមកប្រើទៅបើគ្នារបស់ងូតទឹកឲ្យកូនយើងលោកជាអ្នកទទួលខុសត្រូវតាមមែនដែរទេឆ្លើយព្រមទៅអើយហ៎ប៉ុនហើយអ្នកស្រីពីពីកថានេះកុំយកទៅអីទេมันបានទេកថានេះគឺឆ្នៃដោយឈើក្រអូបយើងយកមកពីកងចៅយ៉ាងឆ្ងាយមកដល់ទីនេះសួរប្រាណណាបាត់ដល់កន្ធប់ផ្សេងយើងបត់ជើងមិនបានទេអញកន្ធន់សម្រាប់កូនយើងងូតទឹកក៏គេយកចាញ់ដែរកថានេះមានអីអស្ចារ្យទេកន្ធន់របស់អញ100ក៏មិនស្មើកថារបស់យើងមួយដែរស្រីចង្រៃអេមានធ្វើស្អីណាស្រីចង្រៃចង់ធ្វើស្អីចង់ធ្វើស្អីណាស្រីណាណាណាអ្នកស្រីទៅទីនោះអីអឺអឺអ្នកស្រីនេះមិនដាច់អីណានិយាយឡាមកហោះកុំថាឡាយកថាមួយប៉ុណ្ណោះទោះជាកថាមាសត្រូវបោះចោលគឺបោះចោលហើយស្រែកច្រឡោតតែនេះធ្វើអីហ្នឹងបាទធ្វើឲ្យគេរបួសនាងទៅតែចិញ្ចឹមគេមួយជីវិតនាងនេះពិតជាឆ្នាស់មែនត្មងហើយនាងចេញពីផ្ទះមកធ្វើអីចូលទៅវិញទៅចូលទៅវិញភ្លាមទៅចូលទៅវិញទៅចូលទៅគេដែលសួយហើយចង់ធ្វើអ្វីក៏មិនកើតដែរពិតជាពិបាកមែនលោកម្ចាស់រាជការបញ្ឈប់ដំណែងរបស់លោកនៅក្នុងនាមជាចៅវាយខេត្តវាពិតជាគួរឲ្យឆ្ងល់មែនដំងហើយអញ្ចឹងមកចិត្តមកដល់ហើយយើងមិនបារម្ភតែយើងបារម្ភតែបញ្ជីរបស់យើងតែប៉ុណ្ណោះទេបញ្ជីនោះបើភ្លើងឆេងគិតយ៉ាងម៉េចទៅវិញទៅអ្ហ៎ឯងឆ្លាតពេកហើយធ្វើយ៉ាងនេះគេរឹតតែសង្ស័យនឹងយើងទេការពេលនេះមានវិធីណាផ្សេងទៀតទេលោកម្ចាស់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 មន្ត្រីថ្មីមកដល់ហើយឆាប់ទៅទទួលភ្លាមទៅអើយអត់មកទីនេះទេគាត់ទៅសមរភូមិហើយទទួលភ្លាមបានសិភាពការតឹងតៃណាស់កុំពជាពេលឆាប់ទៅទទួលគាត់ភ្លាមទៅណាឲ្យឆាប់ឡើងបានលោកម្ចាស់មកហើយលោកម្ចាស់អ៊ីងធ្វើដំណើរវែងឆ្ងាយពិតជាហត់នឿយណាស់ដៃណាក់ខ្ញុំលីយានអត់បានទទួលលោកលោកម្ចាស់លីធ្វើដំណើរយ៉ាងឆ្ងាយមកទីនេះទទួលខ្ញុំសូមអរគុណលោកហើយណាទេ
ធម្មតាទេនេះជាទូនទីរបស់ខ្ញុំណាសុំជើញសុំជើញលោកត្រីថ្មីមកដោយស្វាមិនដឹងចំណៃលោកម្ចាស់របស់យើងថត់ដូចជ្រូកយ៉ាងអញ្ចឹងអាសត្វស្វាថត់ជាងជ្រូកតែមើលទៅគេមកក៏ប្រុសរស់ស្រែហ្នឹងខ្ញុំសង្ឃឹមថាអ្នកនោះកាមលោកម្ចាស់អីទីនេះស្មុកស្មាញពិបាកមើលការខុសត្រូវណាស់បើជារឿងរស់ទាំងអស់នេះមួយណារួមកំណត់ជាមួយចៅទាំងអស់ហ៎រីរួមកំណត់នឹងចៅហើយនេះបានជាកងទ័ពរបស់លោកធ្វើបាបរីដោយធ្វើបាបចៅអញ្ចឹងចាប់បាររំលោភស្រីស្រីធ្វើអ្វីតាមចិត្តសាហាវជាងចៅទៅទៀតមិនពិតទេរឿងនេះមិនពិតទេណាខ្ញុំឃើញតែផ្ទាល់ភ្នែកលោកម្ចាស់លោកម្ចាស់ជួយរយន្តតោះចាំប៉ាលោកម្ចាស់យកមនុស្សឈ្មោះនេះចេញទៅតើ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 លោកម្ចាស់លោកម្ចាស់ចុះសិនចាលោកម្ចាស់មានការអីលោកម្ចាស់ខ្ញុំឈ្មោះថាជេលីពិនគឺជាអ្នកលក់ដូរនៅក្នុងហាងតូចមួយនៅខាងឈិនយាននេះរសៀលថ្ងៃនេះមានកងទ័ពប្រមាណអ្នកចូលទៅខាងរបស់ខ្ញុំផឹកស្រាស៊ីសាច់មួយចំអែនហើយទៅពេលទៅធ្វើដំណើរចេញពីហាងទៀមទាឲ្យពួកខ្ញុំនឹងបងថ្លៃប្រាក់ឲ្យពួកគេមិនត្រឹមតែប៉ុណ្្នឹងទេយកប្រាក់ខ្ញុំថែមទៀតវាយខ្ញុំទៀតនេះដាស់ពិតជាផ្ដេសផ្ដាស់មែនត្មងហើយតើឯងនឹងឆ្នះពួកកងទ័ពដែលស៊ីផឹកនៅក្នុងហាងរបស់ឯងនោះទេចាំបានចាំបានបាញ់បាទបាទនាំមនុស្សមកក្រុមទៅតាមចាប់កងទ័ពប្រមាណអ្នកនោះមកព្រមទៅទទួលជាលោកម្ចាស់លោកម្ចាស់មិនអាចតាមទេនៅក្នុងនេះមានម្នាក់ហើយនេះណាគឺម្នាក់នេះហើយចេញព្រមមកអូយអូពេលជាអ្នកក្លាហានមែនឡើមធំណាស់ហ៊ានស៊ីផឹកមិនឲ្យលុយគេខ្ញុំអត់មានស៊ីទេជីលីពិនឯងមានច្រឡំមនុស្សទេទេលោកម្ចាស់មិនច្រឡំទេម្នាក់នេះរហស្សនាមហៅថាមនុស្សឈួនគឺគេនាំគ្នាវាយខ្ញុំហ្នឹងហ៎ឯងនិយាយប្រាប្រយ័ត្នយើងបដៅឯងហ៎ដឹងទេប្រាមែនឡើមធំណាស់បើហ៊ានបង្ករឿងតទៅទៀតយើងនឹងពន្លត់ស្បែករបស់ឯងហើយឯងថាគេផឹកស្រាស៊ីសៃហារបស់ឯងតែមានសាស័យទេមានគឺម្នាក់នោះម្នាក់នឹងព្រមទាំងតែម្នាក់នោះទៀតអើយអត់ហ៊ានលោកម្ចាស់លីម្ដងនេះតែជារវល់ហើយណាទៀនបាទលោកម្ចាស់យកក្អីមកបាទហើយនេះយើងនៅទីនេះទៅដោះស្រាយក្តីនេះឲ្យហើយសិនទើបយើងត្រឡប់ទៅវិញឡូឡូឡូទៅទៅសួរឲ្យបានច្បាស់អាយ៉ាគ្រូពេទ្យទាំងអស់នោះពិតជាអត់ដឹងអីមែនតែមកហើយរហូតដល់ពេលនេះមិនទាន់ព្យាបាលព្រះអង្គឲ្យបានជាសះស្បើយឡើងវិញតើនេះជាគ្រូពេទ្យយ៉ាងណាទៅព្រះអង្គឆ្នាំរងាស់រួយហើយហ្នឹងលវិញយ៉ាងនេះវិញព្រះអង្គដូរឆ្នាំផ្សេងទៅណាយកទៅវិញព្រៀមទៅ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 បាទបាទបាទលវិញនេះមិនលវិញនៅក្នុងមាត់ទេគឺលវិញក្នុងចិត្តជំងឺរបស់យើងបានបញ្ជាទេខ្លួនរបស់យើងអត់ស្រួលសោះនេះគួរឲ្យបារម្ភណាស់គ្រូពេទ្យប្រមាណអ្នកនេះពិតជាធ្វើឲ្យយើងនៅអស់សង្ឃឹមមែនបើចៅទូមកគុំរកពេទ្យផ្សេងមកថ្វាយព្រះអង្គក៏បានដែរតើបានទីក្រាបទូលគ្រូពេទ្យប្រចាំរាជវាំងមិនអាចព្យាបាលយើងបានទេទៅរកគ្រូពេទ្យមកពីណាទៀតព្រះអង្គមិនប្រកាសថាអញ្ចឹងទេទូមកគុំស្គាល់អាចារ្យម្នាក់វាងជឺស៊ឺតាមគេនិយាយម្នាក់នោះនៅលើភ្នំខុងតុងហាត់វិជាគុណយូរឆ្នាំហើយមានឆ្នាំស័ក្តិសិទ្ធិខ្លាំងណាស់ប៉ុន្មានហើយរឿងនេះទុំគុំមិនហ៊ានសន្និដ្ឋានទេ
ឈ្មោះវាងជឺស៊ឺនេះនៅក្នុងពិភពគុនល្បីឈ្មោះខ្លាំងណាស់ជំងឺចម្លែកចម្លែកក៏គេព្យាបាលបានដែរអ្នកណាក៏ហៅគេថាជាគ្រូពេទ្យទេវតាដែរក្រាបទូលប៉ិនមែនហើយកាលនោះអតីតព្រះជាតែងតាំងជាតារបស់គេជាគ្រូពេទ្យពិសេសនៅស៊ីយានធ្លាប់ផ្សំថ្នាំថ្វាយព្រះជាទៀតផងក្រាបទូលបើចឹងឆាប់ទៅហៅលោកគ្រូពេទ្យទៅចូលរៀនជាវាងភ្លាមមកបណ្ដាលជាបានជំងឺឲ្យយើងណាទៅរកគេភ្លាមជាលីពិនកងទ័ពតែប្រមាណអ្នកនៅក្នុងហាររបស់លោកហូបអ្វីខ្លះទៅគេហូបសាច់ឆ្លុះនិងសាច់ទាំងសាយព្រៃទេផងបានឯងមានហូបសាច់ទាំងនេះដែរទេណាអត់បែរទេយើងទុកពេលឯងម្ដងទៀតឯងមានហូបសាច់ទាំងអស់នេះទេអត់ទេកុំថាឡាយហូបសាច់ឆ្លុះសំបីតែរួមក៏ខ្ញុំស្គាល់ផងលោកចាស់ទេបាននៅក្នុងជួរទ័ពមានអ្នកណាពូកែប្រើកំបិតដែរទេជំរាបលោកម្ចាស់នៅក្នុងជួរកងទ័ពរបស់យើងមាន2បញ្ញាពូកែប្រើកំបិតណាឲ្យគេចេញមកបានមកនេះមកដល់ឲ្យគេចេញទៅអូលោកម្ចាស់កុំសម្លាប់ខ្ញុំលោកម្ចាស់កុំសម្លាប់ខ្ញុំអីកុំសម្លាប់ខ្ញុំប្រដេផ្ដាសណារឿងនេះមិនពិតទេលោកម្ចាស់កុំសម្លាប់ខ្ញុំអីកុំសម្លាប់ខ្ញុំអីលោកម្ចាស់យកផោះតាំងចេញពីជួររបស់គេភ្លាមលោកម្ចាស់អ្នកខ្លួនរបស់គេភ្លាមទៅអញ្ចឹងលោកម្ចាស់លោកម្ចាស់នេះជាការជួយប្រហែលជាការអប់រំរបស់ខ្ញុំសូមលោកម្ចាស់កុំសម្រាប់គេអីពួកគេឃ្លានពេកបើមិនចឹងទេពួកគេប្រកាសជាមិនទៅសំខាន់ជារីទេតបតែតែមានច្បាប់កងតបណាយើងបាននិយាយហើយហេតុផលដែលលោកនិយាយតែប្រមាណមិនមែនហេតុផលពិតប្រកបនោះទេណាជីលីពិននិយាយថាម្នាក់នេះស្រីសាច់ឆ្លុះនឹងសាច់ទន្សាយរបស់គេតែមិនប្រសាភាពឥឡូវយើងត្រូវទៅវះពោះរបស់គេយកពោះវៀនគេចេញមកបើសិនជាក្នុងពោះវៀនរបស់គេនៅមានសัตว์ឆ្លុះសัตว์ទន្សាយនោះបានន័យថាគេត្រូវតែស្លាប់បើសិនជាគ្មានទេសំទោសណាជីលីពិនឯងត្រូវតែមានទោសហើយលំចាអ៊ីងធ្វើយ៉ាងនេះមិនកើតទេដឹងអីបើឲ្យចាំមិនទៀតចាត់ការភ្លាមទៅអូយកុំអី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 នៅពោះមានអ្វីខ្លះទៅពេលនៅរយហើយនៅក្នុងពោះរកគេមានសាច់ដែលមិនតាន់រលាយហើយភាគច្រើនគឺសំបកហើយនឹងឫសឈើខ្ញុំមិនចង់ឃ្លានស្លាប់ទេខ្ញុំមិនចង់ឃ្លានស្លាប់ទេខ្ញុំមិនចង់ឃ្លានស្លាប់ទេនេះជាកំហុសរបស់ឯងនាំគេទៅជួយសង្គ្រោះឲ្យគេរស់ឡើងវិញឲ្យគេរស់ឡើងវិញណាជីលីពិនបានតបយើងហូបសាច់និងផឹកស្អាតរបស់លោកមកពីយើងខ្វះការអប់រំយើងជឿថាថ្ងៃក្រោយលែងមានរឿងបែបនេះកើតឡើងទៀតហើយថ្លៃម្ហូបនិងស្រាស្អែកយើងនឹងយកទៅឲ្យលោកប៉ុន្តែឥឡូវនេះយើងចង់សំខាន់លោកបន្តិចលោកនាំផ្លូវលោកមេតោវាងតាមចាប់អ្នកដែលនៅសល់តែប្រមាណអ្នកនោះឲ្យមកយើងភ្លាមលោកម្ចាស់លីយិនមហូបសាដែលលោកទទួលខ្ញុំនោះនៅកន្លែងណាអឺរៀបចំរួចហើយរៀបចំរួចហើយសូមជឿសូមជឿអញ្ជើញអញ្ជើញលោកម្ចាស់លោកម្ចាស់ចូលមកពីណាលោកម្ចាស់មកពីណាលោកម្ចាស់ពីណាលោកម្ចាស់មកពីណាលោកម្ចាស់មកពីណាលោកម្ចាស់ចាំបារម្ភហើយទៅ
តែយើងណែអូយម្នាក់នេះហួសហេតុពេកហើយគេធ្វើនេះធ្វើឲ្យយើងមើលកុំធ្វើឲ្យយើងខឹងពេកបើតើច្រោះយើងក៏មិនសុខចិត្តដែរលោកម្ចាស់កុំខឹងអីទៀតលោកម្ចាស់ឯហានណាថាលោកម្ចាស់ចង់មកឈឺយើងអូយញ៉ាំញ៉ាំឈឺលោកទេចង់ខ្លាចលោកខឹងពេកវាប៉ះពាល់ដល់សុខភាពរបស់លោកណាលោកចាស់លោកចាងនៅខាងក្នុងរងចាំលោកយូរហើយមិនដល់ឆាប់មែនអូលោកចាស់លោកទៅមកដល់កបញ្ញាបញ្ញាទៅសមរភូមិខាងម្លេះនឹងហ៎ខ្ញុំចង់ដល់ពីស្ថានភាពនៅតំបន់នេះឲ្យបានច្បាស់មនុស្សស្មានថាលោកចាស់ចាងមកដល់រហ័សយ៉ាងនេះសោះហើយខ្ញុំខ្លាចតែលោកមកតែម្នាក់ឯងតាមពិតនឹងគឺខ្ញុំចង់កបញ្ញាមកដើម្បីកំដោះលោកដែរប៉ុន្តែខ្ញុំណែខ្ញុំពឹងគេទៅយកដងសន្ទូចមួយដល់ពិសេសយកមកជូនលោកបើលោកមិនស្រួលចិត្តលោកទំនេរធ្វើអ្វីមិនកើតទៅរកកន្លែងណាមួយស្ទូចត្រីទៅហើយជូនហើយដែលលោកយល់ដល់ខ្ញុំយ៉ាងនេះសូមអរគុណលោកមើលទៅខ្ញុំគ្មានអារម្មណ៍ទៅស្ទូចត្រីនោះទេរបស់នេះទុកតាំងនៅទីនេះសិនទៅចុះណាហាប៉ិតមែនហើយលោកម្ចាស់មកពីចម្ងាយមកដល់កន្លែងនេះវាពោះមនុស្សដោះស្រាយការងារថ្ងៃក្រោយលោកពិតជារវល់ខ្លាំងណាស់ដល់ពេលនោះលោកប្រកាសជារឿងខ្លួនរួចទេចាឆ្នាំមកហើយរាជការមានប្រាក់ខែឲ្យកងទ័ពរាប់លានដំឡើងតែហេតុអ្វីកងទ័ពនៅតែខ្វះបាយខ្វះទឹកយ៉ាងនេះចៅព្រៃក៏កាន់តែច្រានទៅហើយណាបាលីយិនមិនកេងប្រវាញ់ប្រាក់ខែរបស់កងទ័ពទេនោះប្រកាសជាប្រសាហើយបើទោះជាឲ្យខ្ញុំវាទៅរាជធានីក៏ខ្ញុំនេះសោកចិត្តដែរហេតុដូច្នេះហើយយើងទាំងពីរអ្នកគឺត្រូវតែស្វែងជ្រើសរឿងលីយិនឲ្យបានច្បាស់លាស់ឲ្យបានច្រើននៃផោះតាំងពិតប្រកបដើម្បីចាត់គេយកទៅរាជធានីហើយដូច្នេះហើយលោកត្រិតគិតឲ្យបានច្បាស់លាស់តាលីយិនបានធ្វើអ្វីខ្លះមិនបាច់ទេខ្ញុំហ៊ានសន្និដ្ឋានយ៉ាងយូរពីថ្ងៃគេនឹងមករកឯងឯងនោះបានន័យថាលីយិនមកសោកប៉ាន់ដល់លោកតាមែនទេហ្នឹងឯងខ្ញុំមិនហ៊ានសន្និដ្ឋានទេបើសិនជាគេមកសោកប៉ាន់លោកមែននោះតើលោកនឹងធ្វើយ៉ាងណាទៅហ្នឹងខ្ញុំនឹងទទួលទទួលហ៎ប្រាក់របស់គេតាមពិតគេដកហូតពីប្រាក់ខែរបស់កងទ័ពគួរតែយកមកឲ្យម្ចាស់ដើមវិញបើសិនគេទៅប្រាប់លោកម្ចាស់កៅចោតលោកវិញនោះតើគិតយ៉ាងម៉េចទៅវិញទៅហ្នឹងខ្លាចអីគេប្តឹងខ្ញុំគិតនេះដើម្បីជួយដល់កងទ័ពអត់បាយដើម្បីបោះសម្អាតពួកចៅក្បត់តែប៉ុណ្ណោះទេលោកម្ចាស់យ៉ាងលោកម្ចាស់នេះគឺជាទៀតលោកម្ចាស់ទៅមួយខ្ញុំទៅលោកម្ចាស់លោកម្ចាស់លោកច្បាយខែថ្មីមិនក៏សហាយខ្លាំងម្លេះលោកម្ចាស់ទៅជាមួយខ្ញុំទៅទៅពីពួកគេទៅលោកម្ចាស់លោកម្ចាស់ពួកឯងសុទ្ធតែជាគណិតស្រីយើងគឺជាមន្ត្រីជាន់ខ្ពស់នៅក្នុងខេត្តទាំងពីរមានរឿងអីរត់ចោលដូចជាសត្វកណ្ដុរយ៉ាងចឹងនោះយើងមិនរត់ទេតើយើងយកមុខទៅទុបឯណាម្យ៉ាងទៀតយើងមិនបានទទួលសូកប៉ាន់មិនធ្វើអ្វីខុសនឹងច្បាប់អ៊ីងចិនម៉ៅគេមកគេអាចទៅបានកុំខ្លាចកុំខ្លាចទៅមុនទៅទៅមុនទៅទៅណាទៅទៅអើកុំទៅបាយទៅច្បាប់ទៅលោកម្ចាស់លោកម្ចាស់ចាំឲ្យលោកម្ចាស់អត់លោកម្ចាស់ហើយទៅទៅបាយទៅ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 
លុយលោកម្ចាស់លោកម្ចាស់អីនឹងលោកម្ចាស់ចាងមកដល់ហើយចង់ជួបលោកម្ចាស់អូលោកម្ចាស់លោកម្ចាស់លីគ្រួសាររបស់លោកត្រឡប់ទៅស្រុកមុនលោកតាមែនទេហ្នឹងឫស្អីទៅនេះមិនដែលរវល់នឹងកិច្ចការរាជការទេឬមួយលោកមហាធ្លឹកចង់ខាត់ខ្លួនពួកគេតើមែនទេអូទេមិនចឹងទេគឺខ្ញុំធ្វើនេះជួយកាត់គូដល់លោកហ្នឹងណាខាងក្រៅរដ្ឋេសច្រើនហើយពួកគេធ្វើដំណើរទៅខ្វាំងតុងឆ្ងាយខ្លាំងណាស់លោកមិនខ្លាចនៅតាមផ្លូវជុំចោលប្លន់នោះទេអីអាលោកគិតមើលមិនបាច់បារម្ភទេមិនបាច់បារម្ភទេតើពិតគ្មានអ្វីឡើយក្នុងនោះមានតាំងពីកថាកធនប៉ាន់ជាដើមរបស់ជាប់ខ្លួនគ្មានប្រមាណទេរឿងអីដែលត្រូវចោលប្លន់ទៅបាននោះមិនមែនទេណាខ្ញុំគាត់ថាបើជុំចោលវិញនិយាយតាមត្រង់ទីជួននៅខ្ញុំចង់តែឲ្យចោលប្លន់ពួកគេទេកុំឲ្យគេស្រែកលោឡាគួរឲ្យធុញទ្រាន់ណាឲ្យពួកគេទៅណាក៏ទៅចុះអាចឈប់សិនលោកម្ចាស់លីថ្ងៃនេះខ្ញុំមានឋានៈជាអ្នកត្រួតពិនិត្យការងារមកចង់ជម្រាបទៅលោកណាសូមលោកយកបញ្ជីទាំងប្រមាណប្រកូនមកឲ្យខ្ញុំខ្ញុំត្រូវការត្រួតពិនិត្យឡើងវិញហើយធ្វើកត់ត្រាសារជាថ្មីមុននឹងបញ្ជីពិនិត្យច្បាស់លាស់សូមលោកម្ចាស់លីកុំចាក់ចែងពីទីនេះមួយជំហានឲ្យសោះលោកត្រូវតែគិតឲ្យបានច្បាស់លាស់ណាយកមកបានបបបបបលោកជឿនបាទទៅយកកូនសោឃ្លាំងឲ្យគាត់ពិនិត្យបាទសំជើញសំជើញជើញជើញលោកមហាធ្លឹកចាងខ្ញុំចង់ជម្រាបលោកមួយម៉ាត់ណាបើសិនជាស្រាវជ្រាវឃើញអ្វីខ្លះធ្វើលោកមហាធ្លឹកនាំម្នាក់ឬមួយលោកមន្ត្រីជាន់ខ្ពស់ណាម្នាក់ពាក់ព័ន្ធសុំគម្រោងខ្ញុំឲ្យសោះមិនចាំបាច់ខ្ញុំដោះស្រាយនោះទេណាមែនទេអឺលោកឈៀនបាទជូនដំណើរភៀវសំជើញលាយពីនិតទាំងយំធ្វើខុសតាមម្លេះណាពួកឯងជាអ្នកទទួលខុសត្រូវមិនអីទេពួកយើងមិនឲ្យខុសម្លេះណាទេបើសិនជាឃ្លានណាឲ្យចង់ភៅធ្វើឲ្យឆ្ងាញ់ឆ្ងាញ់ឲ្យពួកឯងហូបទៅចោះបាទតែការងារកុំឈប់ឲ្យសោះលើទេអើអ្នកតាពីអញ្ជើញអេលោកអាចារ្យតើការស្នាក់នៅមែនទេនឹងអើឈប់លោកគឺលោកវ៉ាងស៊ឺជឺមែនទេនឹងគឺខ្ញុំនឹងហើយលោកមហាធ្លឹកមឹងបានរៀបចំបន្ទប់ពិសេសសម្រាប់លោករួចទៅហើយគាត់កំពុងតែរង់ចាំលោកណោះលោកមហាធ្លឹកមឹងបាទអើដាក់ថ្នមថ្នមបន្តិចណាចដានេះមិនមែនកម្មចដាភ្នំទេអើលោកមហាធ្លឹកមឹងឃើញលោកចំពិតចិត្តអរណាស់ប្រកាសជិះមានរឿងអីល្អហើយមែនទេហ្នឹងអមួយជីវិតនេះយើងមិនដែលយកប្រពន្ធទេតើមានរឿងអីគួរសប្បាយចិត្តយ៉ាងនេះទៅអត់តាមពិតលោកទេសប្បាយចិត្តខ្លួនឯងទៅវិញទេអើយបានជប់នឹងលោកមហាធ្លឹកខ្ញុំក៏សប្បាយចិត្តលោកក៏សប្បាយចិត្តដែរមែនទេប្រសពនិយាយមែនណោះមាត់របស់ឯងនេះដូចជាមានទឹកខ្មុំយ៉ាងចឹងហើយនេះឯងឋានៈរបស់ឯងក៏ផ្អែមដែរឋានៈរបស់ខ្ញុំគឺជាឋានៈគំសាដល់ប៉ាកែនៅខុងតុងជាអ្នកមួយជាងទេយើងមិនខ្វល់ថាឆ្នាំឯងនឹងមកពីខុងតុងឬមកពីតុងខុងឲ្យតាភៀបាជំងឺជាការស្លាច់បាត់ទៅហើយអេកំថាឡាព្យាបាលជំងឺបើទោះជាមនុស្សស្លាប់ឲ្យតែខ្ញុំញាត់ឆ្នាំចូលទៅក្នុងមកគេគេប្រកាសជារស់ឡើងវិញភ្លាមកោះកោះហួសហេតុពេកនិយាយតែផ្ដេសតែផ្ដាស់បាទជឺស៊ឺមកនេះមកបាទសិនជាយើងឲ្យលោកខ្លាយទៅជាគ្រូពេទ្យរបស់ព្រះអង្គលោកនឹងនឹកគុណយើងយ៉ាងណាក្នុងដៃរបស់ខ្ញុំមានប្រាក់5000ដំឡឹងដែរណាអូយ5000ដំឡឹងហីផ្ដាស់មែនអូយអ
ឯស្មានថាយើងនឹងជាស្រីបំរើមែនទេខ្ញុំនឹងពឹងមកភ័ក្រឲ្យយកលោកឲ្យបានច្រើនទេឯស្មានថាប្រាប់ប៉ុណ្ណឹងឯងមានតំណែងជាគ្រូពេទ្យប្រចាំវាំងបានអីឯងទៅផ្សាររកកន្លែងលក់ដូរក៏មិនគ្រប់គ្រាន់ផងប៉ិតជាអត់ដឹងអីមែនតែមកហើយឯងមិនប្រសពនិយាយទេនេះមែនទេអាបានហើយបានហើយយើងនិយាយលេងជាមួយឯងទេតាមពិតយើងមិនស្រឡាញ់ប្រាក់ឡើយកុំចាំអីទៀតណាមកតាមយើងមកទៅណាមានទៅណានាំឯងទៅគាល់ប្រអងនឹងណាអូយបានអីណៃបានហេយណៃកោយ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 ចុកខ្លាំងណាលោកអើយហើយអីហើយយោយោចង់លត់កែលោកឯងកាប់ចណ្ដាលនេះចោលល្មមអើតើប្រអងនេះគឺគ្រូពេទ្យដល់ប៉ាកែវាងជឺស៊ឺវាងជឺស៊ឺសំការថ្វាយមកគុំព្រះអង្គលោកមកពីណាភ្នំខុនតុងមឹងឆុងគេនិយាយថាលោកមេវិជ្ជាពេទ្យប៉ាកែអស់ចាមែននេះទុំគុំមិនហ៊ាននេះអួតថាវិជ្ជាពេទ្យទុំគុំនឹងប៉ាកែនោះទេទុំគុំផ្សាយជ្រៅយូរណាស់មកហើយអញ្ចឹងឯងពិនិត្យមើលយើងមើលតើមានជំងឺអីប្រកាសរបស់ព្រះអង្គទុំគុំមិនហ៊ានប៉ះពាល់ទេសូមព្រះអង្គកាន់អំបោះក្រហមនេះតិចចុះហើយទុំគុំនឹងជួយពិនិត្យព្រះជីពចរថ្វាយព្រះអង្គបានពិតជាចឹងមែនអីពីរៀងរាល់ព្រឹកព្រះអង្គតើឡើងដូចជាមានការល្វីងអណ្ដាតណាស់តើមែនទេមិនត្រឹមតែល្វីងទេហើយស្រេចទឹកទៀតផងក៏បានជង្គង់ទុនជ្រៃមែនទេនឹងហើយចុកចាប់ទៀតផងប្រហែលថ្ងៃនេះប៉ិនរបស់ត្រង់តតមិនច្បាស់ទេមែននេះអូលោកនិយាយត្រូវមែនតើនេះជាជំងឺអីទៅព្រះអង្គគ្មានបញ្ឈុនអីធំដុំទេវាគ្រាន់តែខ្សោយប្រកាយពុលតែប៉ុណ្ណោះអើយនិយាយស្មានតែឯងមានអីអស្ចារ្យតាមពិតអ្វីដែលឯងនិយាយមិនខុសពីគ្រូពេទ្យប្រចាំរាជវាំងនិយាយនោះទេណាមិនឆុងឲ្យគេទៅវិញភ្លាមទៅអូព្រះអង្គកុំខ្ញាល់អីទុកឲ្យគេនិយាយចប់សិនទៅក្រាបទូលមានអីចង់និយាយទៀតហើយទុំគុំមិនហ៊ានកុហកព្រះអង្គទេទុំគុំនឹងធ្វើឲ្យព្រះអង្គខ្ញាល់ហើយទុំគុំគួរតែស្លាប់តែទុំគុំត្រូវតែទូលព្រះអង្គឲ្យដឹងប្រជារបស់ព្រះអង្គគឺត្រូវប្រើថ្នាំពៅអ៊ីយ៉ាងប្រកាសជាមានប្រសិទ្ធភាពលោកមានថ្នាំទេថ្នាំនេះគឺស័ក្តិសិទ្ធិពិសេសគឺត្រូវប្រើលោផ្សំថ្នាំ32មុខហើយថ្នាំនេះត្រូវបេះពីលើភ្នំខុងតុងយើងមកជាលោកទៅរំងាស់ថ្នាំតិចចុះព្រះអង្គលោថ្នាំត្រូវការផ្ទះមួយខ្នងតែដែលដំណេញនៅក្នុងរាជធានីច្រើនណាស់មែនទេប្រទីនគេមួយខ្នងចុះយ៉ាព្រះអង្គមានបន្ទូលយ៉ាងនេះទុំគុំនឹងទៅរៀបចំភ្លាមក្រាបទូលបីថ្ងៃក្រោយទុំគុំនឹងទៅរំងាស់ថ្នាំអ៊ីយ៉ាងជាថ្នាំពើស័ក្តិសិទ្ធិមកថ្វាយត្រង់បានព្រះអង្គអាយថ្នាំអីហ្នឹងនេះជាថ្នាំដែលទុំគុំសំនៅលើភ្នំខុងតុងព្រះអង្គសោយពីរបីគ្រាប់ទៅប្រកាសជាមានប្រសិទ្ធភាពហើយព្រះអង្គថ្នាំនេះគុំសោយផ្ដេសផ្ដាល់ឲ្យសោះក្រាបទូលហេតុអីទៅបាទថ្នាំនេះមានជាតិពុលណាទុំគុំសុំភ្លក់ថ្នាំនេះមុនទៅចុះផ្អែម
្នាមនេះផ្អែមណាស់ព្រះអង្គទុំគុំពេលនេះឈរត្រង់ហើយភ្នែកក៏ភ្លឺតែម្ដងហើយយ៉ាស្រួលពេញខ្លួនប៉ិតជាអស្ចារ្យណាស់ព្រះអង្គព្រះអង្គសូមព្រះអង្គយាងសោយឆ្នាំនេះដោយមិនបាច់ព្រួយប្រទេសអ្វីទេក្រាបទូលនិញឆុងអើឯងសំជាចុងភៅដល់ពូកែនេះគឺជាជំនាញរបស់ឯងដែរមែនទេត្រឹមត្រូវអញត្រង់តែមើលប្រជួនរបស់ព្រះអង្គយ៉ាងម៉េចទៅហើយព្រះអង្គពិតជាខ្សោយក្នុងប្រកាយពលខ្លាំងមែនហ្នឹងណាបើសិនជាថែទាំស្រួលបួលសម្រាប់គ្រប់គ្រាន់គឺប្រកាសជាមិនអីទេមែនហើយបើមិនប៉ះពាល់ដល់ប្រកាយពលរបស់ព្រះអង្គយើងក៏ឈប់អារម្មណ៍ទៀតដែរប៉ិនមែនហើយពេលដែលយើងរងាស់ឆ្នាំពៅអ៊ីយ៉ាងនោះរួចហើយព្រះអង្គសោយរួចហើយព្រះអង្គពិតជាមានប្រកាយពលខ្លាំងយប់ឡើងចង់ផ្ទុំផ្ទុំកើតដែរណាបើពិតជាមែននោះឯងក៏ជាទេវតាម្នាក់ដែរណែលោកមើលលីយិនរៀបការពីមជ្ឈីកងទ័ព 50,000 នាក់សម្រាប់បាត់ប្រាក់ខែតែជាក់ស្ដែងកងទ័ពមិនបាន 30,000 នាក់នោះទេបានន័យថាលីយិនបានកាត់យកប្រាក់ខែកងទ័ព 20,000 នាក់សម្រាប់ខ្លួនឯងម្នាក់នេះខ្លាំងធំណាស់ហើយល្ងងថែមទៀតឥឡូវនេះតើគាត់ធ្វើយ៉ាងម៉េចទៅនឹងអាទុកមួយឡែកសិនទៅយើងយករឿងនេះជម្រាបទៅលោកម្ចាស់ចាងជីចិនជាមុនលោកម្ចាស់លោកម្ចាស់ចាងមកដល់ហើយអញនិយាយថាម៉េចលោកម្ចាស់ចាំមកដល់ហើយបាទលោកម្ចាស់លោកម្ចាស់ចាំមកដល់ហើយអើសុខស្ដីលោកម្ចាស់ចាំលោកអញ្ជើញមកហើយសុំជួយអង្គុយធ្វើដំណើរវិញថ្ងៃនេះហត់ណាស់ហើយតើមែនទេខ្ញុំមកពិនិត្យអ្នកទាំងអស់គ្នាពេលបានចាំមកដល់ទីនេះមើលទៅលោកប្រហែលជាបារម្ភនឹងពួកខ្ញុំហើយមែនទេមិនមែនចឹងនោះទេខ្ញុំមកដើម្បីយកប្រាក់ទៅវិញយកប្រាក់លោកមកគាត់ស៊ីនេះយកប្រាក់ពីខ្ញុំទេប៉ិនមែនទេចាត់ការកងតបបញ្ជូនប្រាក់200,000ឲ្យមកលោកឥឡូវនេះយើងទាយកទៅវិញហេតុអីទៅនោះគឺជាប្រាក់សម្រាប់បើកឲ្យកម្មករទំនប់ទឹកឥឡូវនេះការងារទំនប់ទឹកគឺព្រោះតែប្រាក់ដូចហែកម្មករបានផ្អាកការងារបាត់ទៅហើយលោកយល់ទេរឿងនេះមិនតែតទៅនឹងខ្ញុំទេប្រាក់នេះខ្ញុំមិនអាចឲ្យទៅលោកម្ចាស់បានលោកម្ចាស់នឹងទេពេលនេះមានកងតបត្រូវការប្រាក់ប្រមាណដែរទេលោកត្រូវការប្រាក់សម្រាប់កងទ័ពខ្ញុំដឹងមិនទាន់ដឹងទេលីយិនរាជការទៅថ្នាក់លើមានកងទ័ព 50,000 នាក់តែជាក់ស្ដែងមិនបាន 30,000 នាក់ទេបើសិនជាលោកដកប្រាក់នេះចេញយើងយកស្អីទៅជ្រើសរើសកងទ័ពទៀតទៅលីយិនគេប្របាញ់ប្រាក់កងទ័ពផងហីមែនហើយឥឡូវលោកដឹងហើយហេតុអីខ្ញុំទាមទារយកប្រាក់ 200,000 មកដោះស្រាយការងារក្បាលអ្នកណាសោះអ្នកនោះប្រាក់ថ្លៃកងទ័ពត្រូវតែយកពីលីយិនប៉ុន្តែការងារទំនប់ទឹកគឺត្រូវធ្វើតទៅទៀតបើលោកដកប្រាក់សុំដកទាំងខ្ញុំតែម្ដងទៅធ្វើសង្គ្រាមគ្មានប្រាក់យ៉ាងមិនកើតប្រាក់មែនបានហើយបានហើយបានហើយលោកទាំងពីរលោកទាំងអស់គ្នាបំរើរាជការដូចគ្នាតែសុំកបតគ្នាអីណាលោកម្ចាស់អីការងារទំនប់ទឹកនោះគឺយើងមិនត្រូវដកមែនតែបើសិនជាលោកម្ចាស់ចាងមិនត្រូវដកប្រាក់ទេយ៉ាងម៉េចកើតទៅធ្វើដំណើរត្រូវទំនប់ទឹកទៅផ្អាកនេះគឺជារឿងពិតហើយចំណាយយើងរកវិធីណាផ្សេងទៅអីបើគ្មានកកងទ័ពឲ្យយើងដោះស្រាយយ៉ាងម៉េចបាទបានហើយប្រាក់នេះលោកម្ចាស់យកទៅវិញចុះតែបើទីនេះមានបញ្ហាអ្វីកើតឡើងខ្ញុំមិនទទួលខុសត្រូវនោះទេចប់សិនប្រាណនោះខ្ញុំយកទៅវិញកិច្ចការនៅកងស៊ីលោកត្រូវទទួលខុសត្រូវការនោះលោកបានសន្យានឹងខ្ញុំថាមិនខ្លះទៅលោកជាអ្នកធានាអាអាងណាលោកណែលោកម្ចាស់អីណែលោកម្ចាស់ចាងណាលោកម្ចាស់អីចរិតគាត់ទម្លាប់អាក្រក់គឺព្រោះតែហេតុដូច្នេះហើយនៅកន្លែងផ្សេងគឺធ្វើឲ្យមនុស្សជាច្រើនគឺមិនសប្បាយចិត្តយ៉ាងនេះហើយសុំលោកកុំប្រកាន់គាត់អីណា
អមែនណារឿងរបស់លីយានបានបញ្ជាក់ឃើញថាការពិតទៅហើយវាគួរចាត់ការយ៉ាងម៉េចទៅវិញទៅមន្ត្រីបែបនេះបើមិនប្រហាជីវិតរៀសមិនសុខចិត្តទេប៉ុន្តែលីយានគឺមានបញ្ហាពាក់ព័ន្ធស្មុគស្មាញសូមលោកចាត់ការឲ្យប្រយ័ត្នផងណាបាទត្រូវពិនិត្យមើលបញ្ជីទាំងអស់នេះឲ្យបានច្បាស់លាស់រួចហើយបញ្ជូនមនុស្សទៅកាន់រាជនីទុកឲ្យទីចាត់ការខាងក្នុងគេដោះស្រាយចាត់ការតាមក្រោយចុះបាទលោកម្ចាស់អាចារ្យធ្វើដៃមិនអន់ជាងមុនទេចេះបានការអីមិនអាចបំរើរាជការបានទេដែលឱកាសមកដល់បើជាជួបរឿងស្មុគស្មាញនៅក្នុងដៃទៅវិញនេះហើយជាទឹកចិត្តអ្នកក្លាហានបើមិនចឹងទេតើមានរឿងអ្វីដែលឲ្យលោកមកទីនេះនោះបានហើយកុំសរសើរខ្ញុំពេកណាកិច្ចការនេះមានតែម្ដងពេលចប់ហើយខ្ញុំនឹងត្រឡប់ទៅស្រុកវិញហើយបើអ្នកផ្សេងខ្ញុំជឿតែបើលោកខ្ញុំមិនជឿទេបើមិនចឹងទេលោកមិនមែនឈ្មោះថាអ៊ីងជីនម៉ៅឡើយថ្ងៃនេះខ្ញុំរៀបចំពិធីទទួលលោកណាបានទីនេះមានការខ្វះខាតទុកសម្រាប់ជ្រើសរើសកងតបទៅចុះទុកឲ្យអ្នកបម្រើរៀបចំស្រាមហូបបន្តិចបន្តួចមកផឹកបណ្ដាលជជែកគ្នាបណ្ដាលទៅបានហើយតាមមកនេះណោះលោកម្ចាស់លោកម្ចាស់លីយានមានការចង់ជួបលោកម្ចាស់ទៀតយើងដឹងហើយមើលទៅមានប្រាក់ហើយលោកម្ចាស់ប្រាក់លោកម្ចាស់ចាងអាឡុកខ្ញុំទៅជួបលីយានបើសិនជាមានដំណឹងល្អខ្ញុំប្រកាសជាជំរាបលោកភ្លាមមួយរំពេចណានេះជាបានផ្ដោប្រាំ20មិនដំណឹងជាសណ្ដានចិត្តរបស់ខ្ញុំលីយាននេះទៅចុះសូមលោកទទួលដល់រីករាយទៅណាយ៉ាងម៉េចលោកម្ចាស់លីស្មានតែខ្ញុំអ៊ីជិនម៉ៅនេះជាមនុស្សចង់បានណាស់ទៅទេទេទេខ្ញុំមិនមែនបាននិយាយថាអញ្ចឹងនោះទេលោកបាននិយាយថាលោកជ្រើសរើសកងទ័ពប្រាំ20មិននេះទុកថាខ្ញុំលុបលាងកំហុសរបស់ខ្ញុំទៅចុះណាលោកម្ចាស់លីយានលោកទទួលយកទៅវិញទៅណាហើយកុំទឹះទាល់អីខ្ញុំក៏បានលើគេនិយាយដែរលោកម្ចាស់កៅកុងបានដល់យកប្រាក់20ម៉ឺនយកមកសម្រាប់កងទ័ពប៉ុន្តែលោកគួរតែរឿងនេះខ្ញុំមិនចាំបាននិយាយវិញឆ្ងាយទេតែប្រាក់នេះមិនមែនមកសុកប៉ាន់ទេអាចទុកថាសម្រាប់ដោះស្រាយកិច្ចការរបស់លោកទេលោកម្ចាស់លីខ្ញុំមិនចំនួនចង់បានតែប្រាក់នោះទេណារឿងនេះខ្ញុំលីយានជាសាស័យប្រាក់នេះគឺសម្រាប់ដោះស្រាយបញ្ហាតិចតួចរបស់លោកទេចុះតើបានដែរទីនឹងលោកយកទៅបានលោកម្ចាស់លីចិត្តបានយ៉ាងនេះទៅហើយប្រានេះទុកឲ្យខ្ញុំជាអ្នកជួយថែរក្សាសិនតិចចុះណាលោកម្ចាស់អ៊ីងតើខ្ញុំពេលណាអាចចេញដំណើរបានទៅចាំពី3ថ្ងៃទៀតទៅកិច្ចការរបស់លោកខ្ញុំមិនហ៊ានអាកាត់ដូចងាយនោះទេខ្ញុំត្រូវទៅជម្រាបទីចាត់ការផ្ទៃក្នុងប្រកាសជាបានដំណឹងឆាប់ឆាប់ទេណាបាទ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 ខ្ញុំយល់ហើយខ្ញុំយល់ឥឡូវនេះខ្ញុំទៅព្រះវិហារដើម្បីបួងសួងព្រោះថាកន្លងមកការងាររវល់គ្មានពេលទំនេរតតទេសោះលោកម្ចាស់យ៉ាងម៉េចទៅហើយនឹងប្រាក់ឲ្យគេហើយនឹងរួយហើយតែគេទទួលទេលោកកត់ទៅមើលហោចេះការពិតណាស់មានប្រាក់ចង់ធ្វើអ្វីក៏បានដែរឥឡូវនេះពិតជាលំបាកមែនមើលទៅយើងត្រូវតែឲ្យធុះក្នុងព្រះវិហារសុំព្រះជួយថែរក្សាយើងឲ្យបានសេចក្តីសុខហើយទើបបានបានព្រះអង្គក្របឆ្នាំនឹងទឹកយកមកហើយក្រាបទូលអឺជួយលើកយើងផងមើលចាក្រាបទូលThank you.
ឋានានេះសាសិនណាលោកស្ទាបប្រហោះរបស់យើងទៅមើលស្ទាបប្រភ័ក្ររបស់យើងទៅមើលដូចក្តៅពេញខ្លួនក្តៅពេញខ្លួនភីភីព្រះអង្គស្ទាបមើលខាងធំណាស់ណែអាយនប៉ប៉ប្រភ័ក្ររបស់យើងផងទុំកុំមិនហ៊ានទេទុំកុំគួរតែស្លាប់ក្រោលឡើងមកមកពីយើងអពេងនឹងណាហើយឡើយនេះចេះមិនជាប្រាប់បានជាស៊ឺក្នុងរយៈពេល3ថ្ងៃឲ្យគេផ្សំថ្នាំពើអ៊ីយ៉ាងនេះឲ្យយើងតើបាននេះក្រាតូលបើមិនចឹងទេយើងនឹងកាត់ទោសគេប្រហារជីវិតនៅចំពោះមុខប្រជារាជទទួលព្រះរាជបញ្ជាចាំឡើងលោកម្ចាស់លោកម្ចាស់វិវរហើយចាងឈិញនោះឲ្យគេយកបញ្ជីដាក់ក្នុងកេសហើយព្រមទាំងបិទឃ្លាំងរបស់យើងទៅហើយហើយម្ចាស់ទៀតគេនិយាយថាលោកចាងមកដល់ចិញ្ចៀននេះទៅហើយហូចិញ្ចៀនមកនេះពិតជាសាហាវមែនដៃម្ខាងយកប្រាក់ពីយើងដៃម្ខាងប្តឹងពីយើងពិតជាថោកទាបមែនលោកម្ចាស់ឥឡូវនេះមានវិធីតែមួយគត់គឺបិទបញ្ជីនោះចោលដល់ចោលទៅបានសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត